ជាក់កម្មវិធីជីវិតជោគជ័យលោកជាម្ចាស់សន្តាគារ Frenchie Panivida សន្តាគារ Frenchie Panivida បង្កើតក្នុងឆ្នាំ2007ដោយមានការចូលហ៊ុនពីមិត្តភ័ក្តិរបស់លោក2នាក់ផ្សេងទៀតមុននឹងនិយាយទៅដល់អាជីវកម្មរបស់លោកខ្ញុំសូមផ្ដើមនិយាយពីប្រវត្តិរបស់លោកជាមុនសិនលោកចាប់កំណើតនៅមុនសម័យខ្មែរក្រហមតែប៉ុន្មានខែប៉ុណ្ណោះខ្ញុំដឹងថាលោកមិនបានដឹងពីរបបប៉ុលពតនោះទេប៉ុន្តែជីដូនជីតាពិសេសម្ដាយរបស់លោកបាននិយាយប្រាប់រឿងរ៉ាវនេះដល់លោកបាទខ្ញុំកើតនៅឆ្នាំ1974នៅរាជធានីភ្នំពេញហើយកើតមកបានប្រហែលជា10ខែខ្មែរក្រហមចូលកាន់រាជធានីភ្នំពេញអញ្ចឹងយើងទាំងអស់គ្នាត្រូវបានគេជំនះចេញអញ្ចឹងខាងខ្ញុំចេញម្ដាយខ្ញុំអ្នកកំពុងចាមពុកខ្ញុំអ្នកភ័យវែងប៉ុន្តែពីយើងចេញទៅម៉ាក់ខ្ញុំចង់ទៅកំពុងចាមប៉ាខ្ញុំចង់ទៅភ័យវែងសុខកំណើតដូនតាគាត់នឹងប៉ុន្តែម៉ាក់ខ្ញុំគាត់ចេញកំពុងចាមយូរហើយដើរទៅហោះតែអត់ឃើញពួកគាត់ចេញមកនៅពេញទាំងយូរហើយហោះតែអត់ឃើញចេញតែដើរហួរទៅរោសុខខាងពុកខ្ញុំនឹងតល់រហូតដល់អត់ឃើញខ្ញុំសំណាងខ្ញុំមានយាយមានតានៅជាមួយអញ្ចឹងណាហើយក្រោយមកបានជីតាខ្ញុំគាត់ស្លាប់ទៅដោយសារអត់ឃ្លានហ្មងយាយខ្លីនៅជីតាហ្នឹងហើយវាជឿននៅមួយយាយម៉ាក់ខ្ញុំចេញទៅសហករឲ្យបានបាត់ទៅណាជាមួយគ្នានោះដែរឪពុករបស់លោកបានស្លាប់នៅក្នុងឆ្នាំ1975នោះតែម្ដងហើយទៅដល់ប៉ាខ្ញុំវាចាក់ភ្លាមវាយកទៅតែយកទៅរៀន3ថ្ងៃអញ្ចឹងណាមិនទៅបាត់រហូតបាត់ទៅដល់ថ្ងៃណាខ្ញុំមានបងប្អូន2នាក់និយាយក្រោយឆ្នាំ1979វិញតាមម្ដាយរបស់លោកបាននាំលោកនិងបងស្រីមករស់នៅភ្នំពេញវិញភ្លាមក្រោយពេលរំដោះឬយ៉ាងណាពេលដែលពតចប់យើងមកភ្នំពេញវិញហើយជាចុងឆ្នាំ79នេះហ្នឹងម្ដងពេញវិញហើយយើងដូចជាជីកដើរផងជីកទៀសគូផងនំម្ដងពេញហ្នឹងណាហើយមកដល់ពេញដំបូងហ្នឹងយើងអត់មានស្អីជឿវាក់ទេណាកាលដូចជាមាន2 3សម្រាប់អញ្ចឹងទៅចាស់កាលហ្នឹងខ្ញុំអាយុប្រហែលជា4ឆ្នាំកន្លះហើយលោកបានចូលរៀននៅក្នុងឆ្នាំ1980តើនៅក្នុងពេលនោះម្ដាយរបស់លោកបានប្រកបរបរអ្វីសម្រាប់ចិញ្ចឹមកូនកូនម៉ាក់ខ្ញុំមកភ្លាមគាត់រៀនកាត់ដេរគាត់មានបងប្អូនខាងប៉ាខ្ញុំចេះគាត់រៀនកាត់ដេររៀនហើយគាត់ក៏បើកហាងទូចមួយនៅក្នុងផ្ទះហ្នឹងហើយម៉ាក់ខ្ញុំក៏អត់ចង់ទៅធ្វើការឯណាទេមានបងប្អូនហើយគាត់ធ្វើការធ្វើអីដែរអ៊ំខ្ញុំអ៊ំអីមិនក៏អត់ចង់ទៅគាត់ចង់នៅធ្វើការក្នុងផ្ទះទៅបានមើលកូនបានមើលអីចឹងណាហើយណាមួយម៉ាក់ខ្ញុំក៏រៀនបានមិនសូវខ្ពស់ហើយភាកច្រើនគាត់ធ្វើម៉េចឲ្យយើងរៀនប៉ាកែអញ្ចឹងសំណាងបបប៉ុណ្ណឹងដោយសារគាត់រៀនមិនបានខ្ពស់គាត់លំបាកអញ្ចឹងគាត់ចង់កូនរៀនបានខ្ពស់មិនធ្វើឲ្យម្ដាយខកបំណងទេលោកបានខិតខំរៀនសូត្រដោយទទួលបានពិន្ទុល្អជានិច្ចលោកបានរៀនចប់មធ្យមសិក្សានៅក្នុងឆ្នាំ1992អ្វីដែលគួរឲ្យកត់សម្គាល់គឺលោកមិនត្រឹមតែខំរៀននោះទេតែលោកចេះរកលុយតាំងពីនៅតូចម្ល៉េះបាទខ្ញុំទម្លាប់ខ្ញុំមនុស្សខ្ញុំចង់មានបានតាំងពីក្មេងមកណាព្រោះយើងកើតមកចង់មកស្រុកហេងលហាមហ្នឹងចង់មានឃើញគេកូនអ្នកមានគេជីកង់ល្អល្អគេចង់បានគេណាក្រោយមកគេជីកម៉ូតូល្អល្អគេចង់បានគេហ្នឹងណាខំរៀនព្រោះយើងអត់អីប៉ឹងគេខំរៀនឲ្យខ្ញុំចេះតាំងពីក្មេងខ្ញុំបរៀនគេរួចទៅហើយបរៀនតាំងពីមិត្តរួមថ្នាក់ខ្ញុំរៀនប្រកែដល់ខ្ញុំរៀនដល់ចាក់តមុខខ្ញុំបរៀនក្មេងនៅអនុវិទ្យាល័យអីរួចហើយអញ្ចឹងអ្នកជិតខាងអីគេបងលួយយើងហ្នឹងណា
យើងចេះយកលុយតាំងពីនៅហៀននៅអនុវិទ្យាល័យអីម៉េះហើយជានន់អូនតាក់មកហ្នឹងខ្ញុំទៅនេះគឺខ្ញុំជិះកង់ដើរទៅផ្ទះឯគេគូជិះផ្ទះជានន់ហ្នឹងគេមានអ្នកទិញអ្នកជួលអ្នកអីហ្នឹងបានកុំចង់ចាយអញ្ចឹងខ្ញុំមានលុយចាយញឹកញាប់ខ្ញុំមិនសូវសុំលុយម៉ាក់ខ្ញុំប្រមាណទេតាំងពីក្មេងមកហ្នឹងខ្ញុំមានសាប័នយកោប្រឡងជាប់ទៀតប្រឡងយកហ្នឹងរាប់100អ្នកគេយកទៅ30អ្នកទេណាបបាយកហ្នឹងលោកបានរៀនចប់បរិញ្ញាបត្រស្ថាបត្យកម្មនៅក្នុងឆ្នាំ1999ប៉ុន្តែពេលនោះហេតុអីបានលោកទៅបម្រើការងារជាមួយអង្គការសហប្រជាជាតិនៅក្នុងកម្មវិធីលំនៅឋានទីក្រុងទៅវិញយើងមានវិបត្តិឆ្នាំ97វិបត្តិផ្ទៃក្នុងហ្នឹងវិបត្តិហិរញ្ញវត្ថុអាស៊ីយើងហ្នឹងអញ្ចឹងជំនាន់ហ្នឹងអត់ស្អាតមានការងារធ្វើទេតែក្នុងការវិនិយោគសំងវិសាញ់ហ្នឹងមានការងារធ្វើទេហើយខ្ញុំដោយសារខ្ញុំរៀនទៅខ្ញុំក៏ចាប់អារម្មណ៍រឿងសង្គមជាតិជំនាន់នោះដោយសារគ្រូខ្ញុំបរទេសមកគាត់នៅក្នុងអង្គការសហជាតិហ្នឹងណាខ្ញុំក៏សុំគាត់ទៅធ្វើការស្ម័គ្រចិត្តនៅអង្គការសហជាតិខាងផ្នែកនៅឋានទីក្រុងដែលហៅថាយូនហាវិថាហ្នឹងតាំងពីឆ្នាំ98មកម៉េះខ្ញុំចូលបានប្រហែលជា6ខែមេក៏បង្កើតប៉ុស្តិ៍ឲ្យខ្ញុំធ្វើជាគេហៅថា service contract នោះណាជួលទៅតាមគម្រោង project ហ្នឹងទៅហើយជំនាន់គេឲ្យខ្ញុំ300ដុល្លារក្នុងមួយខែហ៎បាទប៉ុន្តែពី99ហ្នឹងមេចាប់ដើមបង្កើតប៉ុស្តិ៍ខ្ញុំមួយគេបង្កើតជា program ជាដូចជា project officer ហ្នឹងជា technical assistant ដូចជា technical assistant ទៅជា technical officer ហ្នឹងណាជំនាន់ហ្នឹងប៉ុស្តិ៍ហ្នឹងប្រាក់ខែ900ហើយគេរៀបឲ្យខ្ញុំប៉ុន្តែចែកដល់ខ្ញុំជាប់បួកទៅ AIT ទីក្នុងបណ្ឌិតហ្នឹងតែខ្ញុំទៅទៅពេលណាដែលលោកមានគំនិតបើកសន្តាគារនេះ2007ខ្ញុំជាប់ជាប្រធានយុវជនហាវិធាននៅស្រុកខ្មែរហើយដល់ពេលខ្ញុំធ្វើខ្ញុំបញ្ជាក់ថាមក VIT មក2002ឆ្នាំ2003ខ្ញុំទៅវៀតណាមតនផងវៀតណាមថាមកនឹងធ្វើកន្លាថិនខ្ញុំបង្កើតគម្រោងវិនិយោគរួចទៅហើយ2006ហ្នឹងជាមួយមិត្តភ័ក្ដិ2នាក់ទៀតដល់2007ចុងខែឆ្នាំ2007បានយើងចាប់ដើមអូប៉េរ៉េតវាកើតអញ្ចឹងខ្ញុំពេលហ្នឹងខ្ញុំធ្វើការបណ្ដាលខ្ញុំធ្វើ business បង្កើតបណ្ដាលហើយក្រៅពីម៉ោងធ្វើការយប់ជប់ហ្នឹងខ្ញុំជួបគ្នាជជែករឿង business របស់ខ្ញុំហ្នឹងហើយនឹងថ្ងៃទឹកគឺថ្ងៃធ្វើ business របស់ខ្ញុំហើយតែពួកខ្ញុំចូលចិត្តសិល្បៈ design អីចឹងយកអាគារចាស់មួយអាគារហ្នឹងហ៎មកពុកម្ដាយមិត្តភ័ក្ដិនោះទុកជួលអីគេក្រិចពេកហ្នឹងអញ្ចឹងក៏យកវាមកកែហ៎អ្នកមានលុយទេតែសោះលុយនេះតិចតួចតិចតួចអ្នកមានលុយ3,000 5,000ហ្នឹងអាខ្ចីលុយគេមិនសំណាងដែរក៏នឹងរបស់ខ្លះយើងមិនដាក់គេបានប៉ុន្តែដំបូងហ្នឹងកំសត់ណា shooter តែមួយទៀតដាក់ឲ្យភ្នៅព្រើហ៎បុគ្គលិកព្រើហ៎មានទេធ្វើឲ្យមកបន្ទប់ដាក់មកបន្ទប់អត់ទូទួលវាទៀតហ៎ដល់ភ្នៅមកពីរនាក់ហើយទៅខ្ចីទូទួលគេពីម្ដងសិនរួចបានហើយភ្នៅចេញទៅហើយបានលុយធៀវបានយកអានឹងទៅសងគេដំបូងយើងធ្វើតែ7បន្ទប់ទេប៉ុន្តែធ្វើអត់លុយដាក់អស់យើងធ្វើបានមកបន្ទប់ដាក់មកបន្ទប់លោកដិនសុមេធិរិទ្ធរហូតមកដល់ពេលនេះ Franchi Phani Villa មានសាខាដល់ទៅ5នៅក្នុងទីក្រុងភ្នំពេញផងនិងនៅខេត្តសៀមរាបផងប៉ុន្តែបើស្ដាប់លោករៀបរាប់ទៅឃើញថាក្រុមរបស់លោកផ្ដើមអាជីវកម្មដោយមិនមានប្រាក់ច្រើននោះទេគ្មានប្រាក់តែលោកហ៊ានរកស៊ីខ្ញុំចង់ដឹងថាតើលោកផ្អែកលើកត្តាអ្វីដែលលោកហ៊ានប្រថុយបែបនេះខ្មែរយើងមាន4ចំណុចដែលខ្ញុំប្រឆាំងដាច់ខាតទី1វិញនិយាយថាធ្វើ business ហ្នឹងដល់ឡាមានលុយច្រើនខ្ញុំឆ្លើយប្រាក់គាត់វិញថាបើមានលុយច្រើនខ្ញុំដើរលេងហើយមិនបាច់ធ្វើ business ទេអត់លុយមិនខ្ញុំធ្វើ business ដើម្បីមានលុយហើយប្រវត្តិអ្នកមានជាច្រើននៅលើភពលោកហ្នឹងគឺចេញពីអ្នកក្រមកទី2គាត់ថាការធ្វើ business ហ្នឹងគឺជាការប្រថុយគេថាប្រថុយប្រឋានអញ្ចឹងខ្ញុំសូមឆ្លើយថាអត់ទៀតនឹងខ្ញុំធ្វើពីដំបូងមកខ្ញុំធ្វើពីទូចតែទូចពិសេសអញ្ចឹងអត់ប្រថុយទេព្រោះអានេះត្រៀមខាតរួចហើយបើខាតត្រៀមប្រាក់ខែខាតទៅជួយខាតវាដំបូងពិតជាខាតហើយមួយខែ2ខែ3 4ខែដំបូងហ្នឹងប៉ុន្តែកាលណាយើងធ្វើពីទូចខាតក៏វាទូចដែរហើយយើងធ្វើទូចឆ្នះយើងឡើងមកធំធ
ធំទៅធំទៅបីក៏ថាធ្វើអាជីវកម្មអត់មានពេលសម្រាប់គ្រួសារគ្រួសារអត់មានសម្រាប់គូលេហើយខ្ញុំសូមប្រឆាំងទៀតធ្វើអាជីវកម្មធ្វើយើងកាន់តែសម្បូរពេលទៅសម្បូរពេលទៅគឺខ្ញុំឥឡូវចង់នាំកូនខ្ញុំដើរលេងឆៃដើរទៅអត់អីទេបើយើងធ្វើការចេញកើតទេចេញអាកើតទេដល់បង្ហាញពីមូលហេតុគេច្បាស់លាស់ហើយបើយើងធ្វើការទួលនទីកាន់តែធំកាន់តែរវល់ទៅរវល់ទៅហើយទី4គេថាអ្នករស់ស៊ីអ្នកមានហ្នឹងកេងប្រវ័ញ្ចគេហើយខ្ញុំបញ្ជាក់ថាអ្នករស់ស៊ីសម័យណាអីមិនហ្នឹងឯងប៉ុន្តែសម័យនេះអត់ទេខ្ញុំទៅរកបងអញ្ជើញទៅឧត្តមមានជ័យបងចង់នៅហូតែលមួយយប់100ប៉ុន្តែវាអត់មានវាមានអត្តសញ្ញាណមួយយប់$10អញ្ចឹងបងត្រូវបង្ខំខ្លួនមកនៅដល់$10ហ្នឹងអញ្ចឹងទីក្រុងហ្នឹងត្រូវយកលុយពីបងបានមួយយប់100ប៉ុន្តែសារអត់មានអាហ្នឹងអ្នកត្រូវឆ្នាក់អាបន្ទប់100មកដេកអាបន្ទប់$10ទៅអញ្ចឹងអ្នកដែលបកកើតអាបន្ទប់100នៅនោះបានចាប់ភ្នៀវដែលទៅហោះ100បានអ្នកហ្នឹងខ្លាចជាអ្នកមានហើយអញ្ចឹងសួរគាត់គេងប្រវាញ់ពីណាអត់ទេគាត់បំរើឲ្យគេវិញជារួមទៅតើមានកត្តាអ្វីដែលនាំឲ្យអាជីវកម្មរបស់លោកទទួលបានជោគជ័យមកដល់ពេលនេះយើងចេះយើងទី1ដូចខ្ញុំជំរាបនឹងទី1យើងគិតក្រុមហ៊ុនយើងជាធំយើងធ្វើម៉េចឲ្យក្រុមហ៊ុនយើងរីកចម្រើនហើយយើងនិយាយរួមអត់ធ្មត់តស៊ូយើងអត់ហ៊ឺហាទេក្រុមខ្ញុំហ្នឹងហើយយើងគិតមាន vision ឆ្ងាយព្រោះយើងចង់ធ្វើជាអ្នកមួយប្រកបអាជីវកម្មខាងសន្តាគារហ្នឹងមានកេរ្តិ៍ឈ្មោះមានកេរ្តិ៍ឈ្មោះយើងមិនមែនគ្រាន់តែធ្វើលេងលេងមិនមិនទៅអត់ទេយើងចង់ធ្វើម៉េចឲ្យគេស្គាល់ Frangipani Villa ហ្នឹងជាស្អីមានស្អីក្នុងហ្នឹងមានន័យមិនខ្លះហើយជួយវិជ្ជាជនខ្មែរបានប្រមាណ10,000អ្នកណាអានឹងជាទឹកដៅរបស់យើងហើយយើងមានយុទ្ធសាស្ត្រច្រើនយុទ្ធសាស្ត្រហ្នឹងនិយាយអញ្ចឹងរហូតមកដល់ពេលនេះសន្តាគារបស់លោកបានផ្ដល់ការងារឲ្យយុវជនខ្មែរប៉ុន្មានអ្នកដែរឥឡូវប្រហែលជាជាង130អ្នកឥឡូវហ្នឹងហើយយើងអាថ្មីនេះថ្មីទៀតយើងនឹងប្រហែលជាធ្វើការមនុស្ស70អ្នកឯទៀតអញ្ចឹងទីទៀតនឹងឡើងខែ8នេះបើកហើយនឹងបាន200អ្នកប៉ុន្តែយើងធ្វើទីនេះហើយប្រហែលថ្ងៃនេះទៅសៀមរាបខ្ញុំទៅមើលកន្លែងធ្វើបរិយទៀតហើយភ្នំពេញកំពុងតែពិចារណាហោលទ្ធភាពបរិយតទៅទៀតអញ្ចឹងជារៀងរាល់ថ្ងៃយើងធ្វើកិច្ចការជាច្រើនតកតងនឹងការពង្រីកក្នុងនាមលោកជាសិស្សដែលធ្លាប់រៀនពូកែម្នាក់ហើយពេលនេះក៏ជាពាណិជ្ជករវ័យក្មេងទទួលបានជោគជ័យទៀតតើនៅពេលនេះលោកមានបទពិសោធន៍អ្វីចង់ចែករំលែកដល់យុវជនផ្សេងទៀតឥឡូវពិភពលោកប្រែប្រួលហើយពីដើមសម័យកសិកម្មនោះតើមានដីកសិកម្មច្រើនมันមានសម័យឧស្សាហកម្មតើមានរោងចក្រมันមានប៉ុន្តែសម័យនេះគេហៅថាសម័យព័ត៌មានវិទ្យាគេហៅសម័យ IT ហ្នឹងអញ្ចឹងអ្នកណាក៏អាចមានឱកាសខ្លាចជាអ្នកមាននិងអ្នកជោគជ័យបានដែរប្រសិនបើអ្នកនោះចេះយកព័ត៌មានមកវិភាគហើយយកព័ត៌មានហ្នឹងមកធ្វើជាអាជីវកម្មអញ្ចឹងគូបំណងរបស់ខ្ញុំបើសំណុំបងរបស់ខ្ញុំសម្រាប់យុវជនខ្មែរដែលសារស្រុកខ្មែរបើយើងនិយាយពី entrepreneurship និយាយពីអាជីវកម្មនិយាយពីសហគ្រិនភាពជារឿងថ្មីបំផុតសម្រាប់យុវជនខ្មែរពួកឪពុកម្ដាយយើងម្នាក់ម្នាក់ទាំងម្ដាយខ្ញុំក៏ដោយគាត់សង្ឃឹមថាឲ្យយើងរៀនប្រកែបានប្រាក់ខែច្រើនសាងគេឈ្មោះប៉ុន្តែពាក្យនេះហួសសម័យហើយអញ្ចឹងសូមយុវជនទាំងឡាយនឹងមានចប់ទៅធ្វើការគេប៉ុន្តែធ្វើដើម្បីលឿនដើម្បីរៀនកុំទៅធ្វើដើម្បីលុយរៀនឲ្យចេះ